កុំបារម្ភកុំបារម្ភរឿងរំខានចិត្តហ្នឹងកុំបារម្ភត្រឡប់មករៀន21ថ្ងៃ D1 សាមីព្រោះខ្ញុំចឹងតែរាល់ថ្ងៃខ្ញុំរៀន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 ដល់ D10 អីចឹងខ្ញុំអីរំខានចិត្តមកធ្វើឲ្យយើងធ្លាក់ផ្លូវឬក៏យើងខានអនុវត្តមួយថ្ងៃពីរថ្ងៃខ្ញុំត្រឡប់មករៀន D1 សាថ្មីអានេះខ្ញុំនិយាយពាក្យពិតខ្ញុំនិយាយខ្ញុំរៀន D1 សាថ្មីខ្ញុំត្រឡប់មករៀន D1 សាថ្មីចាអនុវត្តសាថ្មីអញ្ចឹងច្បាប់ស្រូបទៀតអត់ដែរឃ្លាតទៅណាហើយខ្ញុំដាក់គោលដៅថាមួយថ្ងៃខ្ញុំត្រូវតែស្ដាប់មេរៀនឲ្យបានមួយមេរៀនរាំយ៉ាងហោចណាស់ក៏5បទយ៉ាងតិច10បទដែរទោះបីខ្ញុំអត់បានញាក់កត្រកត្រៃនៅលើឡានអីលក្ខណៈថាដាក់បាសមិនគ្នាច្រើនអីចឹងខ្ញុំដាក់កាសញាក់យកចានិយាយទៅវាមានក្តីសុខនៅក្នុងលូរបស់យើងហ្មងចាចាអញ្ចឹងមិនគេថាស្អីក៏ដោយវាត្រូវការការខ្ជាប់ខ្ជួនហ្វឹកឲ្យបានច្រើនបំផុតមនុស្សអាចដាក់ភ្លាមបកែបានភ្លាមទេតែបើយើងមានដងវាពិសេសមួយហើយតែបន្ទាប់ពីមានដងហើយយើងប្រឹងប្រែងថែមទៀតអានឹងគឺរត់តែពិសេសតែម្ដងចាវាត្រូវចំណេះជំនាញចាអញ្ចឹងនៅក្នុងលោកនេះមនុស្សអាចធ្វើបានគ្រប់យ៉ាងតែមនុស្សត្រូវចាប់ផ្ដើមពីថ្ងៃដំបូងពីនាទី0ចាចាប់ពី0ទៅអាចវិវត្តទៅចំណុចដែលល្អទៅបានកម្មប្រមាណពី1ដល់10ឡើងដល់កម្មទី10ឬអត់វាអាស្រ័យលើខ្លួនយើងតែយើងតស៊ូពុះពៀមុខមុតយើងពេញចិត្តនៅចំណុចទីប្រមាណអ្វីក៏ដោយក្នុងលោកនេះវាអត់មាន free ទេមានតែការតស៊ូខំប្រឹងគិតថាអាចទៅរួចមួយទៀតណាបើសិនជាយើងតស៊ូហើយយើងប្រឹងហើយតែខួរក្បាលរបស់យើងវាគិតថាវាមិនអាចទៅរួចរឿងនោះក៏មិនអាចកើតឡើងបានដែរអានេះសំខាន់មែនតើណាខ្ញុំប្រឹងហើយខ្ញុំខំណាស់ខ្ញុំតស៊ូណាស់តែក្នុងចិត្តគិតថាគ្មានសង្ឃឹមគ្រប់យ៉ាងមើលទៅមិនអាចទៅរួចទេយើងលើកហេតុផលពីលោកខាងក្រៅមក A B C D ដែលធ្លាប់ឃើញមកគិតថាមិនអាចទៅរួចតែប្រឹងស៊ូអានឹងចប់ហ្មងតែបើសិនជាយើងគិតថាយើងប្រឹងហើយយើងស៊ូហើយគ្រប់យ៉ាងគឺដឹងតែទៅរួចអ្នកនឹងបានទទួលផលអូចំណុចនេះសំខាន់មែនតើសម្រាប់ជីវិតមនុស្សគ្រប់គ្នាមិនថាអ្នករៀនច្បាប់ស្រូបទាញឬមិនរៀនច្បាប់ស្រូបទាញទេអាភាពអាចទៅរួចដែលយើងជឿជាក់នឹងវាសំខាន់វាខ្លាំងលើសអ្វីទាំងអស់ចាខ្លាំងលើសអ្វីអ្វីទាំងអស់ដូចតាំងពីដើមមកបងប្អូនទាំងអត់ខ្ញុំរៀនច្បាប់ស្រូបទាញគ្រាន់តែខ្ញុំបានស្ដាប់មេរៀនគ្រូមួយមេរៀនពុំខ្ញុំមានថាអូហូអានេះឲ្យផ្លូវរបស់ខ្ញុំខ្ញុំស្រឡាញ់ពេញចិត្តណាស់ខ្ញុំអឺហឺបន្តមកទៀតខ្ញុំរៀនបានមួយរយៈគឺខ្ញុំប្រឹងប្រែងខ្ញុំដាក់គោលដៅហើយខ្ញុំជឿហ្មងថាខ្ញុំនឹងក្លាយជាគ្រូច្បាប់ស្រូបទាញដល់ល្បីរាជនីច្បាប់ស្រូបទាញចារងថ្ងៃមានឲ្យអ្នកណាដណ្ដើមតំណែងហ្នឹងឯងចាខ្ញុំប្រាប់ដណ្ដើមតំណែងអីបានតែដណ្ដើមតំណែងរាជនីច្បាប់ស្រូបទាញមួយគ្មានអ្នកណាដណ្ដើមពីខ្ញុំបានទេដោយសារអីគឺខ្ញុំជឿខ្ញុំមុះមុតខ្ញុំជឿជាក់នៅសមត្ថភាពរបស់ខ្លួនឯងចាខ្ញុំជឿជាក់នៅអ្វីដែលខ្ញុំខំប្រឹងហើយលទ្ធផលក៏វាទទួលបានសួរថាឥឡូវមានអ្នកវ៉ាខ្ញុំនៅរាជនីច្បាប់ស្រូបអត់មានហើយខ្ញុំក៏ឲ្យតំណែងនេះរបូតពីដៃខ្ញុំដល់ចាស់ខ្ញុំហ៊ាននិយាយហ្មងព្រោះយើងដឹងគ្រប់កលកលៈកលៀបទាំងអស់ចាទ្រឹស្ដីរឿងស្អីណាណីអត់ដឹងទេតែដឹងពីការអនុវត្តធ្វើមិនស្រូបលុយបានធ្វើមិនស្រូបក្តីសុខបានធ្វើមិនស្រូបគូសកលបានធ្វើមិនស្រូបរបស់ដែលយើងចង់ស្រូបតែសួរថាយើងអាចធ្វើបានគ្រប់ចន្លោះឬអត់អាហ្នឹងរឿងរបស់យើងញ៉ាំដឹងសម្រាប់ខ្លួនខ្ញុំពេលខ្លះខ្ញុំចង់បានអីក៏ខ្ញុំស្រូបអត់បានដូចគ្នាព្រោះអីយើងធ្វើអត់បានវាអត់ខុសគ្នាពីកូនសិស្សទេដឹងហើយធ្វើមិនបានស្មើនឹង0វ៉ែនតាតែភាគច្រើនគឺខ្ញុំចង់ធ្វើអីមួយតែខ្ញុំដាក់ចិត្តដាក់កាយធ្វើហើយតែខ្ញុំប្រកាសប្រាប់ចក្រវាលហើយគឺខ្ញុំដឹងតែធ្វើបានឲ្យតែភាពជឿជាក់ខ្ញុំមកបែប yes ទៅហ្មងសលេងដូចចុងច្រាវមកណាតោះនេះចាអញ្ចឹងសួរថាអញ្ចឹងតាំងពីដើមមកអត់មានចេះអីសោះហេតុអីដាក់គោលដៅដល់រាជធានីច្បាប់ស្រូបទាញអូយល្បីទូទាំងប្រទេសអាច្បាប់ស្រូបទាញគេទទួលស្គាល់ឥឡូវពីថ្ងៃដំបូងដែល no name គ្មានដឹងអីទាំងអស់ដោយសារយើងជឿយើងមានជំនឿយើងជឿយើងដឹងថាវាអាចទៅរួចលះមកពីខាងក្នុងទាំងតែមិនចេះមិនទាន់ចេះអីទេលោកម្ចាស់ថ្លៃអើយនេះហើយមនុស្សអញ្ចឹងមិនមែនតែខ្ញុំថាអូខ្ញុំ okay អឺរឿងផ្សេងអីផ្សេងផ្សេងខ្ញុំលះប៉ុណ្ណាទទួលបានផលប៉ុណ្ណឹងអ្នកទាំងអស់គ្នាដូចគ្នាគ្រប់យ៉ាងនៅក្នុងលោកនេះតែយើងមានជំនឿជឿជាក់ប្រហែលភាគរយនៅរឿងដែលយើងចង់ដាក់ចង់ធ្វើហ្នឹងដែលយើងកំពុងអនុវត្តហ្នឹងបើសិនជាប្រឹងក៏ហើយខំក៏ហើយស៊ូក៏ហើយលេបក្រលេបធ្ងន់អីលេបថ្មលេបគ្រូក៏ហើយតែអត់មានជំនឿជឿជាក់លើខ្លួនឯងថាវាអាចទៅរួច0ខាតបង់ចោលទៅទេស្ដាយណាស់លោកស្ដាយកម្លាំងកាយចិត្តអញ្ចឹងគាត់តែយើងបដូរ mindset ថាគ្រប់យ៉ាងវាអាចទៅរួចងាយងាយសบายសบายចក្រវាលចាត់ចែងកុំយកអាហេតុផលអីផ្សេងផ្សេងដែលមិន support យើងយកមកពាំងមុខយើងតែប៉ុណ្ណឹង okay ចប់ត្រឡប់មកច្បាប់ស្រូបទីភាសានេះចេញក្រៅលូអស់ច្រើនឆ្នាំដែរវាមិនមែនថាចេញខ្លាំងអីណាវាឈានជើងចេញខ្លះវាអាចនឹងចេញសុង40%ចង់ហាវចង់ហាវចេញ40 30 40ពេលខ្លះវាចូលដល់50ពេលខ្លះវាចូលមកវិញ60ពេលខ្លះវាចូលមក70ពេលខ្លះវា80បើខំម្ដងម្ដងឡើងដល់80តែលើកនេះបើខុសហើយ900បណ្ដោយពេញទំហឹងហ្មងអះទុក5%ទៅវាអាចតែអត់ទេខ្ញុំតតាំងរហូតនឹងអ្នកណានិយាយអីបែបនេះខ្ញុំតតាំងរហូតអានេះយើងដឹងពីទំហំនៃផ្លូវចិត្តរបស់យើងថាអូ come back សាហាវភាពជឿជាក់ភាពលះមានពេញខ្លួនអ្វីដែលជាគោលដៅគឺថាអាសក្រុតថ្មីនេះគឺថាវាឆ្ងាញ់កុំឲ្យសក្រុតថ្មីឲ្យសោះតែសក្រុតហើយគឺថា អាហ្នឹងវាថាជឿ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 មហាជឿ100លានភាគរយចាជឿជឿ100លានភាគរយកុំឲ្យសក្រិតថ្មីឲ្យសោះគឺថាវាអស់តោះហើយអត់វាចា moment ហ្នឹងគឺថាវាយងាប់ក៏ជឿចាអឺចឹងបានគេថាមនុស្សយើងអ្វីក៏ដោយយើងនិយាយឲ្យយើងធ្វើបានទី1សម្រាប់មនុស្សទូទៅគេនឹងមើលមកយើងជាមនុស្សសច្ចៈទី2ជានីរបស់យើងនេះជានីរបស់យើងចក្រវាលរបស់យើងនឹងជឿជាក់លើយើងយើងកំងបានកំងបានកំងបានតែបើយើងជាមនុស្សម្នាក់យើងនិយាយហើយយើងធ្វើអត់បានចក្រវាលអស់ជំនឿលើអ្នកជានីអត់មានជំនឿលើអ្នកហើយអ្នកនឹងកំងអីក៏អត់បានដែរអញ្ចឹងហាត់ជាមនុស្សដែលមានសច្ចៈទី1មនុស្សដែលមានសច្ចៈពិភពលោកទាំងមូលទៅទូទៅក៏គេទទួលស្គាល់អ្នកដែលមានសច្ចៈដូចខ្ញុំខ្ញុំនិយាយគឺថា95ទៅ98%ខ្ញុំធ្វើបានហើយអ្វីដែលខ្ញុំហ៊ាននិយាយហើយគឺខ្ញុំមុះមុតនឹងធ្វើណាស់ចាមនុស្សយើងដូចគ្នាយើងមាន credit លុះត្រាតែយើងជាមនុស្សមានសច្ចៈសន្យា1 1 2 2ជាពិសេសរឿងលុយហ្នឹងហ្មងបើអ្នកជាមនុស្សម្នាក់ដែលមានសច្ចៈសន្យា1 1 2 2ខ្ញុំប្រាប់អ្នកជាមនុស្សដែលបំណុលនៅជាមួយអ្នកអត់យូរទេហើយអ្នកនឹងជាមនុស្សម្នាក់ដែលគេទទួលស្គាល់ហើយគេឲ្យនៅកិត្តិយសនិងឲ្យនៅគុណតម្លៃរបស់អ្នកបំផុតទោះបីអ្នកជាអ្នកជាពាក់លុយក្តីខ្ញុំជឿបែបហ្នឹងចឹង credit សំខាន់សច្ចៈសំខាន់អ្នកខ្លះណាត់ណាត់ហើយណាត់ទៀតពេលខ្លះលុយទៅប្រហែល100ណាត់ហើយអ្នកទៀតណាត់ហើយណាត់ទៀតលេះលោះលេះលោះមនុស្សបែបហ្នឹងគ្រប់កន្លែងទាំងអស់គឺអញ្ចឹងហើយលុយអត់រត់រោយើងទេមិនងាយថ្ងៃដោះបំណុលគេអស់ទេដោយសារគ្មានសច្ចៈក្នុងខ្លួនហើយ credit គឺខូចស្អុយរលួយគ្រប់កន្លែងទៅដល់ណាក៏គេ no ដែរចំពោះរូបខ្ញុំផ្ទាល់ខ្ញុំជាមនុស្សម្នាក់ដែលមើលនៅភាពមុខមុតរបស់មនុស្សជាធំខ្ញុំបានសម្លឹងមើលលុយឯងបងប្អូនមនុស្សម្នាក់ដែលលិចលង់មានសច្ចៈហើយទោះបីគាត់មិនបានលក់ដាច់អីវ៉ាន់អីមកឲ្យលុយយើងខ្ជិះខ្ជាក់ក៏យើងនៅតែស្រឡាញ់យើងនៅតែមានក្តីមេត្តាជួយជ្រោមជ្រែងតែបើអ្នកណាដែលបាត់សច្ចៈមួយខ្ញុំខ្ញុំទុកឱកាសឲ្យលើកទី1លើកទី2ចាប់ពីលើកទី3ទៅគឺខ្ញុំ say goodbye មនុស្សខ្ញុំអ្នកណាក៏ដោយធ្វើចំពោះខ្ញុំបានម្ដងពីរដងតែបើធ្វើលើខ្ញុំចាប់ពី3ដងឡើងទៅខ្ញុំប្រាប់ខ្ញុំអត់ងាកក្រោយទេមនុស្សខ្ញុំអត់មានយកលុយជាធំខ្ញុំអត់បានស្រឡាញ់លុយជាធំទេមនោសញ្ចេតនាធំជាងតែបើសិនជាអ្នកក្បត់ទំនុកចិត្តខ្ញុំអ្នកធ្វើអ្វីទង្វើមួយដាក់ខ្ញុំអ្នកនិយាយដើមខ្ញុំបានលើកទី1អ្នកនិយាយដើមខ្ញុំបានលើកទី2អ្នកឯងនិយាយលើកចាប់ពីលើកទី3ទៅបើខ្ញុំលឺខ្ញុំអត់ទៅសួរអ្នកឯងទេតែទង្វើរបស់ខ្ញុំនឹងផ្លាស់ប្ដូរជាមួយអ្នក automatic ស្អីក៏ដោយអ្នកណាស្ដោយធ្វើដាក់ខ្ញុំធ្វើលើកទី1ទៅទី2ខ្ញុំអភ័យទោសឲ្យជាពិសេសអ្នកដែលស្គាល់ស្គាល់ចាប់ពីលើកទី3ទៅខ្ញុំអត់អភ័យទោសទេមនុស្សខ្ញុំគឺធ្ងន់ហ្មងបងប្អូនតែខ្ញុំថា no ហើយគឺខ្ញុំឆ្ងាយហ្មងខ្ញុំប្រាប់ខ្ញុំដកខ្លួនហ្មងអត់មានទៅធ្វើអីគេគឺខ្ញុំសុំឃ្លាតឆ្ងាយព្រោះខ្ញុំទទួលយកបានទេធ្វើតែម្ដងខ្ញុំអត់ចេះតន់ឈឺចាប់ទេចាអត់តន់ឈឺចាប់ទេខ្ញុំមិននឹងចឹងបណ្ដោយតែធ្វើចាប់ពី3 2ទៅ3លើកទី3ទៅអូមិនបានទៅឈឺចាប់អីខ្លាំងតែលះនៃការប្រឡែងហើយសុំបែបមិនក្បែរសុំអត់ក្បែរចាសុំអត់ក្បែរខ្ញុំជំរឿចឹងហើយខ្ញុំចេញដោយស្ងាត់ស្ងាត់ស្ងប់ស្ងាត់បំផុតខ្ញុំអត់មាត់អីទាំងអស់ខ្ញុំគ្មានវិចារអីទាំងអស់ខ្ញុំមិននិយាយអីទាំងអស់ខ្ញុំមិនឌឺដងអីទាំងអស់ខ្ញុំមិនមាន status អីទាំងអស់តែចិត្តរបស់ខ្ញុំគឺវាដាច់ស្រឡះបាត់ហើយចាវាដាច់ស្រឡះបាត់ទៅហើយខ្ញុំមិននឹងចឹងបណ្ដោយមែនបងប្អូនហើយបើរឿងអីក៏ដោយតែខ្ញុំថាខ្ញុំធ្វើខ្ញុំសច្ចាមួយជីនេះខ្ញុំសាមួយចក្រវាលហើយគឺខ្ញុំធ្វើនឹងធ្វើវាឲ្យបានហ្មងចាធ្វើឲ្យបានហ្មងនេះឲ្យភាពមុខមុតចាតាំងពីរៀនច្បាប់ស្រុកទីមកបង្រៀនខ្ញុំបានច្រើនឲ្យយើងចិត្តធ្ងន់ឲ្យយើងនិយាយទៅសពគ្រប់តែម្ដងហើយតាំងពីឡើងខ្លាំងឡើងផ្លូវឡើងខ្លាំងលក្ខណៈ flow ឡើងខ្លាំងតាំងពី flow ធ្លាក់ខ្លាំងតាំងពី flow ឡើងមកវិញដឹងសពគ្រប់ទាំងអស់ចារាល់ជំហាននៃជីវិតសិតតែជាមេរៀនដល់ឲ្យយើងមេរៀនខ្ញុំជួបលើកទី1អត់ទាន់រៀងទេបងប្អូននិយាយមែនណាលើកទី2ក៏មិនទាន់រៀងដែរខ្ញុំដល់លើកទី3ខ្ញុំរៀងចាប់ពីលើកទី3ទី4ទៅរៀងរៀងហ្មងខ្ញុំខ្លាចហ្មងហើយចិត្តខ្ញុំនេះវារអាខ្លួនឯងហ្មងមិនបាច់ចាំខ្លួនខ្ញុំទេចិត្តខ្ញុំនេះគឺវាប្រាប់ថាវាអាឡែស៊ីហ្មងខ្ញុំមិនដឹងថាខ្ញុំកើតអីគឺខ្ញុំអញ្ចឹងហ្មងតែខ្ញុំទទួលរឿងហ្នឹងជាលើកទី3វាអាឡែស៊ីវាទទួលយកលេងបានចាហើយនៅពេលដែលខ្ញុំទទួលយកអត់បានហើយខ្ញុំចាប់ផ្ដើមដោះលែងដោះលែងអីអត់អ្នកណាក៏ដោយមនុស្សណាក៏ដោយចាខ្ញុំនឹងចាប់ផ្ដើមថាសូមទទួលអ្នកល្អល្អនៅចិត្តខ្លួនបានអ្នកណាដែល flow មិនមែនសូមឲ្យចាមិនបាច់នៅចិត្តគ្នាទេចាសូម្បីតែក្រុមការងារបុគ្គលិកហ្នឹងបងប្អូនចានៅពេលដែលខ្ញុំលេងស្រឡាញ់ពេញចិត្តហើយខ្ញុំមโนឲ្យចេញហ្មងចេញចិត្តឯងតែខ្ញុំមិនបាច់ចាំទៅធ្វើអីទេខ្ញុំអត់ដែលមានវិចារអីទាំងអស់បើចេះដែរខាងខ្លាំងខាងដុតធូបដុតធូបជ្រូកមួយអីចឹងទៅចាបើខ្ញុំអត់អត់ដុតអត់ដុតទាំងអស់ចក្រវាលចាត់ចែងខ្ញុំទៅអត់សប្បាយចិត្តនឹងម្នាក់នេះទេចាមែនការគិតរបស់យើងគឺស័ក្តិសិទ្ធិតាមយូរមិនឆាប់គេសុំទៅឯងមកហត់ដេញបាច់ហត់ដេញទៅឯងចាទៅឯងចាទៅឯងចឹងថាជីវិតដល់តែពេលច្បាប់ស្រុកទាញមក version 2នេះគឺថាវារត់តែមុខមុតវារត់តែជឿជាក់វារត់តែមានក្តីលះខ្លាំងជឿជាក់ខ្លាំងចាបងប្អូនដឹងមិនអត់ នៅពេលដែលយើងមានច្បាប់ស្រូបទាញនៅក្នុងខ្លួនវាប្រៀបដូចជាអាវុធមួយដែលធ្វើឲ្យយើងមិនខ្លាចអ្វីទាំងអស់យើងមិនខ្លាចនៃការផ្លាស់ប្ដូរអត់ខ្លាចនៃការផ្លាស់ប្ដូរទេច្បាប់ស្រូបទាញកាលណាវាស្ទេនៅពេញខ្លួនរបស់អ្នកអ្នកអត់មានខ្លាចការផ្លាស់ប្ដូរអីទាំងអស់ទោះបីពិភពលោកនេះក្លាប់ចាក់មិនក៏អ្នកអត់មានខ្លាចដែរគឺត្រៀមទទួលដោយគេហៅថាត្រៀមទទួលដោយដៃ10ទោះបីវាប្រែប្រួលបែបម៉េចចាទោះបីវាប្រែប្រួលបែបម៉េចហើយយើងមានជំនឿជឿជាក់ថាជីវិតយើងគឺវានឹងដើរទៅតាមនឹងចក្រវាលគេចេះចាត់ចែងមិនឲ្យយើងលំបាកខ្ញុំជឿតែមួយហ្នឹងបងប្អូនដឹងមិនអត់មនុស្សយើងវាមានអា little little man អាចិត្តដ៏ទូចមុតស្រួចមួយអ្នកខ្លះខ្ញុំក៏ធ្លាប់មានអាចិត្តមុតស្រួចហ្នឹងហើយរឿងហ្នឹងក៏វាកើតឡើងមានពេលខ្លះយើងគិតថាយើងខំប្រឡប់វាកុំឲ្យវាមានណារឿងហ្នឹងអត់ល្អទេតែចុងបញ្ចប់វាកើតឡើងមែនអញ្ចឹងខ្ញុំខ្លាចណាស់អាចិត្តទូចស្រួចមុតស្រួចទូចមួយដែលយើងដូចជាដឹងខ្លះយើងដូចមិនដឹងខ្លះយើងដូចជាស្អីបន្តិចមិនដឹងណាម៉ែបងប្អូនវាកើតឡើងមែនណាអញ្ចឹងមិនថាខ្លាចអីជួបនឹងបារម្ភអីជួបនឹងចាអញ្ចឹងមិនថាអូយមនុស្សយើងដល់តែ clear ចិត្តឲ្យស្អាតស្អាតចាប់ទាញហែងមករោខុសរោត្រូវរោ A រោ B រោ C ហ្មង clear ឲ្យអស់មិនទិលព្រោះអានឹងសាហាវវានឹងស្រូបទាញមកថ្ងៃណាមួយយ៉ាងពិតប្រាកដជាពិសេសអ្នកធ្វើអាជីវកម្មស្អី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 ហ្នឹងអូយនិយាយទៅពី A ដល់ Z ជីវិតខ្ញុំខ្ញុំស្គាល់នៅជីវិត peak បំផុតនៅក្នុងជីវិតខ្ញុំក៏ស្គាល់អាបន្ទាប់ពី peak មកវា down វាវារលកចុះក៏ស្គាល់អារលកឡើងមកវិញមិនក៏ស្គាល់ ដឹងគ្រប់កន្លះកលៀតជីវិតមិនមែនដើរមកអត់មានកំហុសទេអ្នកណាក៏ធ្លាប់មានកំហុសដែរខុសតិចខុសច្រើនយើងដឹងខ្លួនឯងតែអ្នកព្រមទទួលស្គាល់ការពិតអត់សម្រាប់ខ្ញុំផ្ទាល់ខ្ញុំទទួលស្គាល់ថាខ្ញុំមានកំហុសតែសួរថាបើឲ្យខ្ញុំមកពេចពិលថាអូខ្ញុំខុសខ្លាំងអត់អត់ផ្លូវដែលខ្ញុំដើរនោះវាខុសតិចមែនតើចាវាអត់ខុសធ្ងន់ធ្ងរខ្លាំងខ្លាហើយក៏មិនដែលគិតទៅចង់ទៅកែប្រែទៅបកក្រោយអតីតសារដើមវិញអត់នៅពេលដែលយើងដើរដល់ចំណុចមួយយើងថាអូវាមានតម្លៃមែនតើចាវាមានតម្លៃដែលមិនអាចកាត់ថ្លៃបានគ្រប់យ៉ាងកើតមកសិតតែបង្រៀនយើងឲ្យយល់ដឹងពីអ្វីមួយហើយនៅក្នុងโลกនេះពីមួយឆ្នាំទៅមួយឆ្នាំចាមានការប្រែប្រួលរហូតសំបីតែមុខយើងក៏ប្រែការគិតរបស់យើងក៏វាប្រែអញ្ចឹងកុំរាប់ភាសាអីនឹងអ្នកដទៃក៏ប្រែដូចគ្នាចាតែប្រែទៅបែបណាអានឹងសិតលើការគិតរបស់គេការចង់ការជឿរបស់គេចាអញ្ចឹងវាគ្មានអ្វីដែលទាញមនុស្សឲ្យនៅក្នុងភាពថិតថេរ អត់មានទេចាអញ្ចឹងអ្នកដែលដឹងកំហុសខ្លួនឯងស្គាល់កំហុសខ្លួនឯងគឺជាមនុស្សដែលដើរខុសតិចបំផុតអ្នកដែលដើរខុសខ្លាំងហើយមិនស្គាល់កំហុសខ្លួនឯងទើបដើរកាន់តែលងខ្លួនចាហើយនៅពេលដែលយើងស្គាល់កំហុសខ្លួនឯងយើងព្រមទទួលយកយើងអត់សូវមានវិបត្តិសេរីទេមិនសូវមានវិបត្តិសេរីក្នុងជីវិតទេតែបើអ្នកដែលមិនទទួលស្គាល់កំហុសខ្លួនឯងមានវិបត្តិសេរីក្នុងជីវិតច្រើនហើយពេលខ្លះមិនទាំងរកកំហុសខ្លួនឯងឃើញព្រោះអត់ទទួលស្គាល់តែងតែរុញកំហុសឲ្យអ្នកដទៃអាហ្នឹងមួយជីវិតនៅតែត្រូវចឹងតែមានវិបត្តិសេរីនៅក្នុងជីវិតតែបើយើងចេះទទួលស្គាល់កំហុសជីវិតយើងឡើង clear ស្អាតហ្មងសសខ្មៅខ្មៅខុសកែប្រែបើមិនខុស move on ខុសកែប្រែកុំឲ្យវាជន់ប្រវត្តិសាស្ត្រដើមតែបើថាត្រូវអូហូស្ទុយដល់អាមេអាមីស៊ីលចឹងចាគ្មានអ្នកណាដើរត្រូវមិនទាំងអស់ទេមួយជីវិតនេះតែត្រូវតិចត្រូវច្រើនខុសតិចខុសច្រើននេះហើយជាមនុស្សចាសារជាតិជាមនុស្សគឺអញ្ចឹងឯងណរៀនយល់ដឹងដល់ថ្ងៃទៅវិញដល់ថ្ងៃត្រឡប់ទៅស្រុកដើមវិញចាដល់ថ្ងៃត្រឡប់ទៅស្រុកដើមវិញនៅតែត្រូវរៀនយល់ដឹងពីមួយឆ្នាំទៅមួយឆ្នាំពីមួយពេលទៅមួយពេលតែអ្នកណាដែលរស់ដោយភាពប្រុងប្រយ័ត្នត្រៃត្រងខុសត្រូវបានល្អមានសម្បញ្ញៈដ៏ល្អអ្នកនោះនឹងមិនសូវមានវិបត្តិសេរីអ្នកដែលតែងតែប្រើអារម្មណ៍ជាអ្នកដឹកនាំជីវិតអ្នកនោះតែងតែមានវិបត្តិសេរីតែងតែមានការដែលស្ដាយក្រោយអ្នកដែលប្រើគេហៅថាយើងប្រើអារម្មណ៍នៃការកាត់ក្តីនៃប្រើអារម្មណ៍នៃការសម្រេចចិត្តសួរខ្ញុំមានអត់ការប្រើអារម្មណ៍នៃការសម្រេចចិត្តមានចាតែខ្ញុំប្រើអារម្មណ៍តិចអត់សូវច្រើនទេចាហើយបើមកវឹកខ្ញុំប្រាប់ដល់ទៅពេលដែលច្បាប់ស្រូបទាញខ្លាំងបំផុតអ្នកណាមកបំផុលបំពុះបំពុលយើងក៏អត់ងាយឡើងដែរលក្ខណៈថាមកកជ្រុកឲ្យយើងខឹងអីក៏អត់ងាយដែរតែបើថាខឹងហើយគឺថាអស់តោះចាអស់តោះគឺមិតហ្មងមិតរាល់ថ្ងៃនេះបំពុះអត់ឡើងទេបំពុះឲ្យខឹងអត់ឡើងទេចាបំពុះអត់ឡើងអាសុំសៀម្នាក់មួយទៅចូលមេរៀន D ប្រហែល D10 D10 ចង់និយាយពីអ្វី D10 ចង់និយាយពីអ្វីចាមេរៀនអត់មាន script ទេដោយសារអីគឺគិតតាមអារម្មណ៍ថ្ងៃហ្នឹងចក្រវាលឲ្យនិយាយអីនិយាយហ្នឹងចាប់អញ្ចឹង D10 ចង់និយាយពីអំឡុងពេលដែលយើងត្រឡប់មកនៅក្នុងលូម្ដងទៀតអំឡុងពេលដែលយើងឈានត្រឡប់មករកពាក្យថា21ថ្ងៃផ្លាស់ប្ដូរជីវិតម្ដងទៀតអ្នកត្រូវជួបអ្វីខ្លះអ្នករំខានអារម្មណ៍អ្នកជះទៅខ្មៅដាក់ចាគឺតែងតែមានចាអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ឬកូនកូនទាំងអស់គ្នាក្តីបើសិនជាយើងនៅក្នុងលូបើសិនជាយើងចង់ផ្លាស់ប្ដូរបែបមួយកម្រិតទៀតយើងត្រូវកាត់ឲ្យបាននិងរើសនឹងប្រងើយឲ្យបានច្រើនកាត់ហ្នឹងមិនមែនថានៅសុកសុកហ្នឹងមិននិយាយរកគេមិនសួរនាំឬក៏អីទេអ្វីដែលយើងអាចជៀសបានជាពិសេសរាល់ថ្ងៃមិនទៅសូវជួបមុខអ្នកណាទេវាទៅលើបណ្ដាញ Facebook ហ្នឹងចាវាទៅលើបណ្ដាញ Facebook ហ្នឹងចា A B C D ពេលខ្លះយើងឃើញហើយយើងមានអារម្មណ៍ថាអារម្មណ៍យើងអត់ស្រួលអារម្មណ៍យើងអត់ល្អ រឿងខ្លះតែខ្ញុំអត់ចង់ឃើញគឺខ្ញុំ unfollow ចោលហើយធ្វើឲ្យខ្ញុំរំខានអារម្មណ៍ខ្ញុំ unfollow គាត់ចោលហើយអ្នកណាក៏ដោយបើធ្វើឲ្យខ្ញុំរំខានអារម្មណ៍ចាជីវិតមនុស្សម្នាក់ម្នាក់គឺមានទំនួលខុសត្រូវរៀងៗខ្លួនចាហើយតែជីវិតយើងក៏វាស្មុគស្មាញស្រាប់ហើយអត់ចាំបាច់យកជីវិតអ្នកណាមកដាក់ដូចដូចថារឿងល្បីល្បីតាក់ទងនឹងដ្រាម៉ាអីខ្ញុំមិនដែរយកមកដាក់ក្នុងខួរក្បាលគិតទេនិយាយមែនខ្ញុំគិតថាវាមិនមែនជារឿងរបស់យើងអត់ប្រយោជន៍ហេតុអីត្រូវមករើសយកមកដាក់សម្បើមម៉េចអានឹងសិតតែជាចំណុចវាស់របស់យើងថាតើយើងចាប់អារម្មណ៍ជីវិតខ្លួនឯងប៉ុណ្ណាអញ្ចឹងអំឡុងពេលនេះគឺឲ្យអ្នកជៀសមែនតើគឺថារាល់ការទទួលដឹងឮនៅអ្វីដែលមិនមែនជាយើងជឿឲ្យខ្លាំងបំផុតលុះត្រាថាស្មាតោកដាលដើមទ្រូងជាសាច់ញាតិកបងប្អូនអូខេអានឹងយើងទទួលដឹងខ្លះទៅតែបើថាមិនមែនជានេះទេអ្នកដែលធម្មតាធម្មតាទេដែលយើងនិយាយថាអើយយោងតាសមាជីវោអាត្មាខ្លួនឯងកិច្ចកិច្ចខ្លះទៅកុំសូវទទួលដឹងខ្លាំងពេកមែនណាអញ្ចឹងគេហៅថាហ្នឹងគឺជាពពួកទឹកខ្មៅចាដែលគេជះមកចាហើយមនុស្សយើងក៏អត់សូវល្អដែរមនុស្សយើងចូលចិត្តជះទឹកខ្មៅពេកក៏អត់សូវល្អដែរយើងជះទឹកអវិជ្ជមានដូចខ្ញុំអញ្ចឹងខ្ញុំមិនដែលបញ្ចេញអ្វីដែលមិនសប្បាយចិត្តមិនងាយលុះត្រាតែវាដល់កម្រិតខ្ញុំអ្នកទាំងអស់គ្នាតាឃើញតែ status ខ្ញុំប្លែកគឺដឹងហើយមិននេះពុះដល់100អង្សាហើយបានហ៊ានចេញ status ហ្នឹងហើយខ្ញុំមិនងាយពេលខ្លះតែស្អីឲ្យលុបចោលទៀតចាហើយមិនមែនជា status ដែរហើយខ្ញុំអត់ចូលចិត្តដើរតួកំសត់ខ្ញុំទោះបីខ្ញុំជួបរឿងកំសត់ក៏ខ្ញុំអត់ដើរតួកំសត់ដែរចាអត់ដើរតួកំសត់ឲ្យអ្នកណាមើលមកដូចមនុស្សត្រូវការការអាណិតពីអ្នកដទៃបណ្ដោយចឹងបានគ្មានអ្នកណាគេអាណិតឯងដែរមានអាណិតខ្ញុំទេចាអត់ដែរមានណាអាណិតខ្ញុំទេនិយាយមែនព្រោះមិនដែរដើរតួកំសត់ព្រោះអីយើងដឹងថាអាតួកំសត់ហ្នឹងវាពេលខ្លះយើងយើងត្រាម៉ាទៅអឺលក្ខណៈថានៅពេលដែលត្រាទៅត្រាមកយើងចូលតួមែនតើណាដងអញ្ចឹងគឺយើងជាយាមជាជាយាមកិច្ចកិច្ចបានប៉ុណ្ណាឲ្យអស់ពីលទ្ធភាពដែលយើងមានព្យាយាមកិច្ចតាមលទ្ធភាពដែលយើងមានកិច្ចឲ្យបានច្រើនបំផុតព្រោះអីយើងបដិញ្ញាថាយើងនឹងយកបទពិសោធន៍ថ្មីផ្លាស់ប្ដូរជីវិតសារជាថ្មីអនុវត្តសារជាថ្មីបែប full option អញ្ចឹងបើសិនជាយើងបែបអូស្អីក៏ទទួលយកទទួលស្គាល់ថាពីមុន yes ស្អីក៏យើងទទួលយកទាំងអស់ everything ទទួលយកទាំងអស់តែវាដល់ level version 3នេះហើយគឺយើង come back មកភាសាទៀតបែបមុននឹងគិតដល់គេគិតដល់ជីវិតខ្លួនឯងសិនមុននឹងទទួលទឹកខ្មៅគេគិតដល់ជីវិតខ្លួនឯងសិនថាជីវិតខ្លួនឯងវាថ្កុំថ្កើងដល់ប៉ុណ្ណាថ្កុំថ្កើងដល់ប៉ុណ្ណាថ្កុំថ្កើងដល់ប៉ុណ្ណាហើយសមនឹងទទួលទឹកខ្មៅអ្នកដទៃចារាល់ថ្ងៃនេះខ្ញុំអត់ចង់ស្ដាប់រឿងរ៉ាវអ្នកណាទាំងអស់ថាខ្ញុំអាត្មានិយមក៏ថាបានមិនមានការទទួល coaching ឬក៏ទទួលណែនាំអ្វីទាំងអស់ជីវិតតាមសមាជីវទៅទាំងអស់គ្នាព្រោះអីរវល់នឹងជីវិតខ្លួនឯងអ្នកណាថាខ្ញុំអាត្មានិយមក៏ថាចោះខ្ញុំសុំមិនទទួលទឹកខ្មៅអ្នកណាទាំងអស់ព្រោះខ្ញុំត្រូវចាត់ចែងជីវិតខ្ញុំថ្មីដូចគ្នាចាអញ្ចឹងអ្នកណាថាអាត្មានិយមក៏ថាចោះគឺអត់បញ្ហាព្រោះសុំធ្វើជាមនុស្សអាត្មានិយមខ្លះជប់ធ្វើជាមនុស្សល្អដូចជំនាន់មុននេះដែរល្អមកឆ្អែតហើយចាឥឡូវនេះអ្នកណាថាអាក្រក់ក៏ថាចោះតែសុំនិយាយឲ្យត្រូវត្រូវបានហើយកុំឲ្យលើសតែលើសហ៎ចាផ្ដាសាអឺនេះមិនម៉ែចឹងខៃនៅក្នុងលោកអ่ะផ្ដាសាប្រយោលទៅហ្មងអ្នកណាមិនពិតអ្នកណានិយាយមិនពិតសុំផ្ទះដៃ3ដងយក9ចាត់ចែងអត់បានជេរតែយក9ចាត់ចែងអ្នកណានិយាយមិនពិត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 មុសានាងខ្ញុំនៅពីក្រោយខ្នងអត់ប្រលេងទេស្និទ្ធប៉ុណ្ណាក៏អត់លេងដែរផ្ដាសាមើលខ្សែភ្នែកហងស្និទ្ធក៏អត់ប្រលេងដែរផ្ដាសាមុសាតែមិនតមិនតបតដឹងហើយក៏ធ្វើមិនដឹងតែម្នាក់នេះដាស់សារក្នុងចិត្តហើយប្រយោលឲ្យហើយអត់ទេឥឡូវអត់ slow ទេតែ version ថ្មីអត់ slow ទេហើយកុំល្អដូចមុនដែរអត់ល្អដូចមុនទេសុំធ្វើអាវឹកស្គាល់ច្បាប់ស្រុកទាញដំបងចាស់រៀងអាត្មានិយមបន្តិចអត់សូវខ្វល់ពីអ្នកដទៃម៉ានេះតែ fair fair ឡើងទាំងអស់គ្នាសុំរៀងអាត្មានិយមបន្តិចអាត្មានិយមរឿងអីគឺអត់សូវខ្វល់ពីអ្នកដទៃចាខ្វល់ពីប្រយោជន៍រួមខ្វល់ពីខ្លួនឯងចាព្រោះខ្ញុំធ្លាប់កាលហ្នឹងខ្ញុំតែងតែនិយាយពាក្យមួយថាចក្រវាលមានភាពស្ដុកស្ដំឲ្យយើងគ្រប់គ្រប់គ្នាចក្រវាលមានភាពស្ដុកស្ដំឲ្យយើងគ្រប់គ្រប់គ្នាបើសិនជាគេជឿជាក់លើចក្រវាលពិតចក្រវាលនឹងឲ្យភាពស្ដុកស្ដំទៅគេបែបគេហើយខ្ញុំក៏មិនចាំបាច់ទៅប្រឹងអូយខ្ញុំធ្លាប់ឲ្យចង់ឲ្យអ្នកនេះឡើងចង់ឲ្យអ្នកនោះឡើងចង់ឲ្យអ្នកនេះរីកចម្រើនអត់បានទេដូចយើងគេហៅថាម្ដាយថែកូនបែបសម្បីតែរុយកុំឲ្យទុំវាធ្វើឲ្យកូនមិនរឹងមាំអានេះគេប្រៀបឧទាហរណ៍ទៅនឹងម្ដាយអញ្ចឹងយើងត្រូវមនុស្សយើងគេត្រូវចេះស្គាល់បទពិសោធន៍នៃជីវិតខ្លួនឯងខ្ញុំប្រកាន់ខ្ជាប់ខ្ជួនតែរឿងមួយមិនបំពេញនឹងកេងប្រវ័ញ្ចអ្នកណាអានេះខ្ញុំអត់ចេះទេតែបើថាឲ្យខ្ញុំទៅប្រឹងជោគប្រឹងចៅប្រឹងលើកស្ទួយអីខ្ញុំឈប់ហើយព្រោះខ្ញុំដឹងថាចំណុចត្រង់ខ្ញុំដើរខុសខ្ញុំដើរខុសធ្ងន់ធ្វើឲ្យមនុស្សមិនអាចរឹងមាំដោយខ្លួនឯងអញ្ចឹងគឺខ្ញុំដកឃ្លាខ្ញុំដកខ្ញុំដកថយមកហើយខ្ញុំចាប់មកចាប់អារម្មណ៍ដូចជំនាន់ចាប់សុទានដំបូងខ្ញុំខ្វល់តែអារម្មណ៍ខ្ញុំអីខ្ញុំវិញខ្ញុំខ្វល់ពីអ្នកណាចាភាពស្ដុកស្ដំមានសម្រាប់អ្នកទាំងអស់គ្នារៀងរៀងខ្លួន មនុស្សមានទំនួលខុសត្រូវលើជីវិតខ្លួនឯង100%អញ្ចឹងយើងមិនបាច់ស្អើទេយើងស្អើតែជីវិតខ្លួនឯងចាអញ្ចឹងខ្ញុំមានទូនទីស្អីមើលថែស្អី take care ក្រុមហ៊ុនធ្វើម៉េចរីចម្រើនទៅទាំងអស់គ្នាដោយរួមដោយរួមមិនផ្ដោតលើអ្នកណាអ្នកណាអ្នកណាម្នាក់ខ្ញុំអត់ផ្ដោតទេថ្ងៃចាព្រោះនៅពេលដែលយើងគិតថាយើងចង់នេះចង់នោះចង់នេះអ្នកនេះអ្នកនោះគឺស្មើនឹងយើងគិតថាចក្រវាលនេះអត់ស្ដុកស្ដំទេស្ដុកស្ដំមកតែយើងតែអ្នកផ្សេងមិនតែតាមពិតមែនទេមានឲ្យរៀងខ្លួនរៀងរៀងខ្លួនតាមបេះដូងរបស់យើងរៀងរៀងខ្លួនហើយមនុស្សនឹងចេះរស់រៀងរៀងខ្លួនដោយខ្លួនឯងដោយសារយើងចង់អ្នកនេះនោះឡើងនឹងបានថាបំណុលសាងបំណុលបើកលុយអនាគតទៅប្រើទៅពេលប្រើលុយអនាគតអស់ហើយអត់មានលុយសងតាំងឲ្យវាទៅជាពាក្យថាហេតុអីលក់លក់ទៅនៅសមបំណុលណាជយកបានគេលក់ស៊ីអស់ហើយមិនសល់យកលុយមុនទៅយកលុយធនាគារមកអញ្ចឹងយកលុយធនាគារមកចាយអស់ហើយហើយដល់ទៅពេលចុងក្រោយរកលុយឲ្យបានបង់ធនាគារធ្វើម៉េចគេមិនរកអូយកផ្ទះយកដីត្រូវទេតែជាមួយធនាគារហ៊ាននិយាយមួយគេទេតែជាមួយយើងអ្នកជួយនេះហ៊ាននិយាយហ៊ាននិយាយដើមអញ្ចឹងគ្រប់យ៉ាងវាជាមេរៀនបង្រៀនយើងទាំងអស់ភាពចុកចាប់ទាំងអស់ខ្ញុំអរគុណណាភាពឈឺចាប់ទាំងអស់អ្នកដែលគេធ្វើដាក់យើងខ្ញុំអរគុណខ្លាំងដែលធ្វើខ្ញុំត្រឡប់មករកសភាពដើមវិញដែលខ្ញុំលេងខ្វល់ហើយខ្ញុំខ្វល់តែរឿងរួមរកគី voucher រកអីដាក់ឲ្យតំណាងរួមអ្នកណាប្រឹងអ្នកនោះបានអ្នកណាប្រឹងអ្នកនោះបានលុយលេងឲ្យជាពាក់កំចីអាចាស់ទាំងអស់គឺបាយបាយចាយើងស្គាល់ពីរសជាតិជីវិតជួយជួយចិត្តយើងជួយដែលបានទោសបានភាពឈឺចាប់តែមួយចំនួនមិនទាំងអស់ឲ្យគេអ្នកល្អច្រើនចាតែក៏វាគេហៅថាល្អល្អហ្នឹងឯអ្នកល្អគឺគេនៅតែល្អចឹងយើងនឹងកោតសរសើរនៅភាពល្អរបស់គេចឹងតែអាភាពល្អហ្នឹងវាបាត់បង់ដោយសារអីអាអត់ល្អប្រហែលជាខ្ទង់30%ហ្នឹងវាបាំងដូចទឹកស70និងទឹកខ្មៅ30ចឹងបងប្អូនយកទឹកសមកដុំមួយកែវនេះមកហើយបងប្អូនតំណក់តាបេតាឌីនអាទឹកខ្មៅអាក្រក់ហ្នឹងតែប្រហែលតំណក់ឯងអាទឹកនេះលេងសហើយវាមើលលេងឃើញសតែយើងដឹងថាវាមានទឹកសនៅក្នុងហ្នឹង70%តែអាបេតាឌីន30%ហ្នឹងវាគ្រប់10អស់ហើយអញ្ចឹងវាធ្វើឲ្យមនុស្សមានការផ្លាស់ប្ដូរមនុស្សផ្លាស់ប្ដូរបានដោយការជិះចាប់អញ្ចឹងខ្ញុំជល់រុញចោលពេលខ្លះខ្ញុំដេកពិបាកចិត្តដោយសាររឿងគេក៏មានដែរអ្នកខ្លះចឹងមកពីមុនណាយើងដូចវាថាចេះច្បាប់ស្រូបទាញវាខ្សោយវាថយចុះចាមិនដឹងថាហេតុអីចក្រវាលចាត់ចែងយើងថយចុះណាហើយយើងវាមានក្តីកណិតមេត្តាស្រឡាញ់ច្រើនពេកហ្នឹងបានច្បាប់ស្រូបទាញវាថយចុះប្រើមโนសញ្ចេតនាខ្លាំងបានច្បាប់ស្រូបទាញវាធ្លាក់ចុះពួកយើងអត់សូវខ្វល់ពីខ្លួនឯងហ៎បងប្អូនអើយអ្នកខ្លះគេគេជពាក់លុយមិនសងយើងខឹងជំនួសគេដែរបញ្ញុះគេប្តឹងផងអីផងតែគេគេនោះឡើងលហើយហើយយើងនេះលុកដេកមួម៉ៅជំនួសគេចាមួម៉ៅជំនួសគេខ្វល់ជំនួសគេអូយរៀបរាប់បដៅគេសពគ្រប់ណែនាំគេសពគ្រប់ចុងក្រោយគេអត់ស្ដាប់គេអត់ស្ដាប់ឈឺចាប់ខ្លួនឯងឥឡូវនេះហ៎អាណាជពាក់គេមិនចេះទាមិនចេះប្តឹងរឿងរបស់នាងឯងបងប្អូនដល់តែពេលខ្ញុំល្អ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 វាដល់ moment មួយដែលគេមើលមកយើងគេថាយើងគឺចាំតែមនុស្សចាំតែល្ងងវាថាល្អចាំមកជឿជួយបេះដូងនេះឲ្យដល់ថ្នាក់គេមកខ្ចីលុយអត់យកប្លង់យកមកខំខ្ញុំឲ្យលុយអូមីនេះស្គាល់ឆ្អែតឲ្យចាបានប្លង់បានលុយប្លង់ចាប្លង់ដាក់មកឲ្យលើសចំនួនលុយនឹងផងអត់មានខ្ចីលុយទៅទេព្រោះម្នាក់នេះវារឹងមាំហើយចាមិនខ្ញុំម៉ែរួយបែបអូយម៉ែចិត្តល្អចិត្តល្អតែពេលគេចង់ពឹងយើងនឹងឯងតែពេលគេពឹងអត់បានអាក្រក់ភ្លាមនោះចាយើងស្គាល់អស់ជីវិតអញ្ចឹងថាលេងខ្វល់ហើយឥឡូវអ្នកណាថាល្អក៏ថាទៅអ្នកណាថាអាក្រក់តាមបេះដូងខ្វល់ពីអារម្មណ៍ខ្លួនឯងខ្វល់ពីក្រុមហ៊ុនដែលត្រូវទ្រទ្រង់តំណាងដែលគេនៅលក់គេនៅស្វិតស្វាញ់និយាយឆាប់ចប់ដាក់ប្រយោជន៍ឲ្យ voucher ដាក់ដាក់ឲ្យណាមនៅឥឡូវ30 40 30ម៉ឺនដុល្លារជាងចុងឆ្នាំនេះ50ស៊ីផុយ100%មានតម្លៃដល់70ម៉ឺនទៅ1លានអូខេអ្នកណាបកកែលក់យកទៅនេះឃើញទេឲ្យភាពស្ដុកស្ដំអ្នកណាស្រូបបានយកទៅលុយហ្នឹងអ្នកណាប្រឹងយកទៅតែបើឲ្យដូចមុនខ្ញុំសូមផ្លាស់ប្ដូរហើយហើយបើនិយាយថាខ្ញុំផ្លាស់ប្ដូរក៏មិនចម្លែកដែរគឺខ្ញុំទទួលស្គាល់ថាខ្ញុំប្ដូរហើយខ្ញុំប្ដូរហើយចាខ្ញុំប្ដូរហើយខ្ញុំប្ដូរខ្ញុំសុខចិត្តខ្វល់រឿងខ្លួនឯងឲ្យខ្លាំងពេលក្រុមហ៊ុនរង្គោះរង្គើមានបញ្ហាគឺខ្ញុំអ្នកទ្រទ្រង់អត់មានណាមកជួយខ្ញុំទេអ្នកខ្លះចាំតែពេលបោះកគុតផាយចោលយើងហ្នឹងចាប្រយោជន៍យើងថយជិញម៉ែផាយរត់តែផាយចោលឯងចាអ្នកខ្លះគម្រាមទៀតគម្រាមឈប់ទៀតអូយអាពេលរកបានដល់គម្រាមសោះហើយតែពេលគ្រាន់តែធ្លាក់រកលេងសូវបានមានអាជីពមួយបន្ថែមទៀតរបៀបថាជួយទ្រទ្រង់គេឲ្យរៀងមានលុយមានកាក់គេគម្រាមឯងទៀតអូយឈឺចាប់ណាស់លោកអើយបងប្អូននឹងជួបសពគ្រប់ទាំងអស់នៅក្នុងជីវិតបងប្អូនចឹងមិនថាច្បាប់ស្រូបទាញឲ្យមានសតិបេះដូងនេះឲ្យឲ្យនៅអ្វីដែលយើងអាចឲ្យបានយើងអាចឲ្យលើសខ្លួនយើងយើងអាចឲ្យរហូតដល់ថ្នាក់យើងឈឺចាប់យើងពិបាកយើងមកអង្គុយ stress ជំនួសគេខុសផ្លូវស្រឡាញ់គេកុំឲ្យលើសពីខ្លួនយើងតែម្នាក់នេះអាវឹកវែងស្រឡាញ់គេលើសពីខ្លួនឯងគ្រប់សពទាំងអស់តែឥឡូវសូមកែប្រែចាសូមម៉ែរួយរីករាយច្បាប់ស្រូបទាញជាថ្មីបែប version នៅផ្ទះ7មករាចាជីវិតណរៀងរៀងខ្លួនតោះនេះហើយឥឡូវនេះខ្ញុំឲ្យ key មួយទៀតម៉ែអើយខ្ញុំចូលលូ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 ស្រាប់តែមានរឿងមួយឲ្យរំខានចិត្តចាមានរឿងមួយឲ្យរំខានចិត្តចេញក្រៅលូមួយថ្ងៃទៅពីរថ្ងៃកុំបារម្ភចាកុំបារម្ភកុំបារម្ភរឿងរំខានចិត្តហ្នឹងកុំបារម្ភត្រឡប់មករៀន21ថ្ងៃ D1 សាមីព្រោះខ្ញុំចឹងតើរាល់ថ្ងៃខ្ញុំរៀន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 ដល់ D10 អីចឹងមានអីរំខានចិត្តមកធ្វើឲ្យយើងធ្លាក់ផ្លូវឬក៏យើងខានអនុវត្តមួយថ្ងៃពីរថ្ងៃខ្ញុំត្រឡប់មករៀន D1 សាថ្មីអានេះខ្ញុំនិយាយពាក្យពិត ខ្ញុំនិយាយខ្ញុំរៀន D1 សាថ្មីខ្ញុំត្រឡប់មករៀន D1 សាថ្មីចាអនុវត្តសាថ្មីអញ្ចឹងច្បាប់ស្រុកទីអត់ដែរឃ្លាតតាណាហើយខ្ញុំដាក់គោលដៅថាមួយថ្ងៃខ្ញុំត្រូវតែស្ដាប់មេរៀនឲ្យបានមួយមេរៀនរួមយ៉ាងហោចណាស់ក៏5បទយ៉ាងតិច10បទដែរទោះបីខ្ញុំអត់បានញាក់ត្រាក់ត្រៃនៅលើឡានអីលក្ខណៈថាដាក់បាសមិនគ្នាច្រើនអីចឹងខ្ញុំដាក់កាសញាក់យកចានិយាយទៅវាមានក្តីសុខនៅក្នុងលូរបស់យើងហ្មងចាចាកូនបាច់ខ្វល់ទេ version នេះហ៎សบายសบายរៀនហើយវាមានអារម្មណ៍ថាអេយើងដូចចេញក្រៅលូអីត្រឡប់មករៀន21ថ្ងៃ day 1វិញធានាឲ្យរៀនឲ្យវិលវិលឲ្យរៀនមួយឆ្នាំរៀនអត់ចប់ក៏អត់បញ្ហាដែរអ្នកអត់ធ្លាក់ផ្លូវទេហើយអ្នកដែលចាប់ផ្ដើមចូលលូវិញ statement ចាប់ផ្ដើមខៀវទាំងអស់អ្នកខ្លះដល់ពេលធ្លាក់ផ្លូវមែនតែនទៅវាមួម៉ៅគ្រប់រឿងណាចាមួម៉ៅគ្រប់រឿងហើយបញ្ហាចូលមកគ្រប់ច្រកហើយលុយងាកទៅខាងណាក៏ខ្វះដែរគ្រាន់តែចូលលុយវិញពឹបចូលលូវិញពឹបមានលុយចាយធម្មតាសบายសบายទៅមានលុយចំណាយដល់ពេលមានលុយចំណាយដល់ពេលមានលុយចាយដល់ពេលមានលុយចំណាយខ្ញុំឥឡូវនេះគឺថាអាវក្រោះគឺថាមកលើកនេះគឺទ្វេគុណឲ្យតែថារៀងឆ្វេងឆ្វាឆ្វេងឆ្វាដូចខ្ញុំទៅខេត្តពីរថ្ងៃអញ្ចឹងមិនមែនធ្លាក់ផ្លូវអីទេអាយើងទៅប៉ុនផងយើងទៅការងារផងអាស៊ីផឹកខ្លះផងអាទៅមកពេលហ្នឹងបានការងារចំណេញហ្មងត្រឡប់មកវិញរៀន21ថ្ងៃសាមីខានសមាធិមកយប់មានអារម្មណ៍ថាតែមានរំមានអីដែរដូចគ្នាតែខ្ញុំនៅតែមានអារម្មណ៍ថាខ្ញុំត្រូវតែត្រឡប់មករៀន D1 សាមីខ្ញុំរៀនសាមីតាខ្ញុំទៅយប់មិញ reset D1 សាមីតាមកដល់ផ្ទះសុបួលចាបងប្អូននៅចាំ moment កាល2000ម៉ាននេះខ្ញុំនិយាយថាឃើញអ្នកដែលលំបាកយើងមានចិត្តអាណិតបែបអាណិតបែបធម្មតាមិនមែនអាណិតដោយបែបសោកសង្រេងអានឹងទៅ flow ដល់ពិតប្រាកដអត់សោកសង្រេងអីទាំងអស់រាល់ថ្ងៃនេះធម្មតាតែមានការអាណិតជួយបានជួយជួយមិនបានដឹងធ្វើមកជីវិតគេណជីវិតគេណជីវិតគេណចាជីវិតបើកូនឯងក៏តែហត់នឿយវានឹងកាន់តែហត់ខ្លាំងតែបើសិនជាយើងមានគោលដៅច្បាស់លាស់យើងពោពេញដោយក្តីសង្ឃឹមមានការជំនឿលើអ្វីមួយវាធ្វើកូនឯងមានកម្លាំងធ្វើចឹងដូចខ្ញុំរាល់ថ្ងៃចឹងខ្ញុំមានកម្លាំងធ្វើការណាមួយថ្ងៃធ្វើវល់ល្ងាចនេះតង់ព្រឹកដល់ស្មានហ្នឹងឆ្លៀតទាំងដេកទៅបានតែប្រហែលកន្លះម៉ោងងាយបាញ់ដោយសារខ្ញុំខ្លាចខ្ញុំឡាយទៅអត់មានធម៌ពលចាអញ្ចឹងឡងពេលមនុស្សដើរទៅទោះបីនៅក្នុងលូឬមិននៅក្នុងលូក៏វាមានឧបសគ្គឬបទពិសោធន៍ចូលមកជារឿយរឿយមានរឿងរំខានចិត្តយើងជារឿយរឿយព្រោះយើងដើរលើច្បាប់ស្រូបទីអ្នកខ្លះ8ឆ្នាំមកហើយយើងអត់ដែរកិច្ចផុតពីអារឿងរំខានចិត្តអារឿងដែលឲ្យយើងទៅចេញក្រៅលូអារឿងដែលយើងអីវាអត់ដែលមិនមានទេគ្រប់មនុស្សទាំងអស់បើអ្នកមិនច្បាប់ស្រូបទីទៀតរំខានចិត្តខ្លាំងជាងនឹងទៀតរឿងនេះក៏មិនពេញចិត្តរឿងនេះក៏មិនត្រូវចិត្តងាកទៅនេះក៏វាមិនសប្បាយចិត្តងាកទៅនោះក៏វាមិនដូចបំណងរឹតតែធ្ងន់ធ្ងរតែដល់ពេលយើងអានៅក្នុងនោះក្នុងនោះមានបបផ្សោតចូលមកចូលមកដោះស្រាយបាន move on ទៅចា move on ពួកយើងអត់អាចឈប់បានទេជីវិតដល់រាប់ណានៅមានដង្ហើមជីវិតត្រូវតែទៅមុខត្រូវតែមានពាក្យថាទៅមុខអត់អាចលុះត្រាតែនិយាយស្មាតដល់តែអស់ដង្ហើមដង្ហើមលែងមានប៉ិតបដ ாய் ចាដង្ហើមលែងមានប៉ិតយ៉ាដង្ហើមលែងមានប៉ិតអានឹងបានយើងអស់ហើយអស់ភារៈនៅក្នុងលោកនេះហើយដាក់គោលដៅឲ្យខ្ពស់មិនខុសទេណាគោលដៅខ្ញុំបញ្ជាក់ជូនរបស់ free យើងដើរដល់ប៉ុណ្ណាវាជាការអនុវត្តរបស់យើងតែកុំរៀនធ្វើខ្លួនជាមនុស្សមួយរៀលមួយរៀលក្នុងអប៉ៅអត់មានលុយទេតែការគិតតែគោលដៅកុំមួយរៀលដូចអត់លុយយល់ទេព្រោះគោលដៅរបស់ free មាន moment មួយធ្លាប់តែគោលដៅដាក់ធំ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 ដល់ទៅពេលដែលយើងចេញក្រៅលូគោលដៅចាប់ផ្ដើមលេងហ៊ានដាក់ស្មាតោដាក់ដាក់តែពាក់កណ្ដាលអាធ្លាប់បានមិនហ៊ានដាក់ដោយសារអីចិត្តកាយបេះដូងរបស់យើងការគិតរបស់យើងគឺប្រៀបធៀបទៅនឹងលោកខាងក្រៅយើងចាប់ផ្ដើមយកលោកខាងក្រៅមក support គ្រប់យ៉ាងអត់ដល់ទៅពេលម៉ែលះឲ្យចាប់ខុសអាខុសអីគេខុសថ្មីក្រៅហ្នឹងបើកថាមពលស្រូបលុយយក9ហ្នឹងអូយយីថាលះសាហាវរបស់ free ចាំតែមួយយ៉ាងចក្រវាលឲ្យមក free ប្រាថ្នាប៉ុណ្ណាធ្វើខ្លួនស័កសមជាយើងបានប៉ុណ្ណាយើងនៅទទួលបានប៉ុណ្ណោះអញ្ចឹងអត់ខ្វល់ជំហានណាក៏គោលដៅជំហានណាក៏គោលដៅជំហានណាក៏គោលដៅហើយសបាយហ្មងហើយអត់មានសម្ពាធអីទាំងអស់សបាយសបាយគឺគ្រប់យ៉ាងវា free យើងគិតថាគោលដៅគ្រប់យ៉ាងគេឲ្យ free បើយើងមិនដាក់វាមិនបានបើដាក់បើយើងអនុវត្តបានយើងផ្លូវចិត្តល្អ flow ល្អគឺឱកាសបានអញ្ចឹងរបស់ដូចរបស់ free មានអស់លុយផងគោលដៅមានប្រើលុយទៅទិញផងប្រើកម្លាំងកាយចិត្តការអនុវត្តការជឿការជឿនេះសំខាន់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 ដូចខ្ញុំជឿនឹងសក្រិតថ្មិញបងប្អូនឃើញអត់អាជឿជាក់នឹងសក្រិតថ្មិញយល់អារម្មណ៍ហ្នឹងឯងបងប្អូនទៅរកអារម្មណ៍ហ្នឹងអាហ្នឹងគោលដៅនឹងទៅបាន100លានភាគរយតែសុំពេលវេលាឲ្យគេមកឲ្យត្រូវពេលត្រូវវេលាកុំបន្ទាន់ទុកពេលឲ្យចក្រវាលធ្វើការណាកុំបន្ទាន់ខ្លាំងពេកគេគង់ឲ្យឯងខ្ញុំដាក់គោលដៅឡើង view 500វិញឥឡូវនេះចក្រវាលឲ្យត្រឹម200ថ្ងៃខ្លះ200ជាង300អត់ខ្វល់500ទាំងមក500 view ចាំមើលគង់មកវិញ live បរៀនអត់មានបុះអត់មានអីទាំងអស់កូនសិស្សត្រឡប់មកវិញ come back អត់ទេអញ្ចឹងរាល់ការដែលយើងចេញពីគោលដៅចេញពីច្បាប់ស្រូបទាញអំឡុងពេលហ្នឹងគឺឲ្យទៅអនុវត្ត D1 ត្រឡប់មកសារជាថ្មីអនុវត្ត D1 ត្រឡប់មកសារថ្មីកុំខ្វល់ចាកុំខ្វល់បើកុំខ្វល់ D1 អនុវត្តសារថ្មីហើយខ្ញុំជឿអ្នកទាំងអស់គ្នារៀនចូលដូចខ្ញុំចឹងចាគេយក500សិនចា500សិនអាចនឹងចាប់21ហើយបងអូននិយាយថាចង់តែចេញចែកម្លេចទេចង់តែ live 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 ធ្វើការហត់សោះហ្មងអត់មានអារម្មណ៍ថាអូយធុញចាអូយធុញអត់មានកម្លាំងព្រឹសសบายចិត្តនៃការចាប់ខែហ្នឹងខែក្រោយបើខុសថ្មីចាខុសហ្នឹងរៀងស្រួលសម្រាប់អ្នកដែលច្បាប់ស្រូបទាញស្ទប់អូសบายមโนសบายដេកបង្កើតលុយអាពេលដេកហ្នឹងក៏ឲ្យឯងបង្កើតលុយខ្ញុំបានតែមើល D1 អឺបើសិនជាចង់ឡើង level បែបពី moment បែបយើងអត់នេះអីហ្មងខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាមើលអារាល់ថ្ងៃនេះក៏មើលទៅតែទៅមើលអា21ថ្ងៃ version 1ឬ14ថ្ងៃទៅមើលហ្នឹងចាទៅមើលហ្នឹងអ្នកទាំងអស់គ្នានឹងបានធម្មពលចាស់មកវិញពួកខ្ញុំទៅមើល21ថ្ងៃ version 1សាថ្មីដែរចាកូនដាក់គោលដៅផ្ទះ5កន្លែងឥឡូវបាន3ហើយចាកូន3 4ទី3ហើយខែ3ត្រៀមទី4ចាសាហាវឃើញទេបងប្អូនអ្នកដែលនៅតែមានគោលដៅអ្នកដែលហ៊ានដាក់គោលដៅអ្នកដែលគេនៅតែលះអ្នកដែលគេនៅតែជឿជាក់គេនៅតែទទួលបានសមិទ្ធផលពីការកំងចក្រវាលតែអ្នកដែលចាប់ផ្ដើមអស់សមត្ថភាពមានអស់សមត្ថភាពទេណាសមត្ថភាពនៅមានអស់ជំនឿអស់ការជឿអស់ការលះអស់ការអនុវត្តអានឹងបាច់និយាយសមិទ្ធផលពួកគាត់សិតតែអូដោះបណបានអូបាក់ដោះបាននេះបានទៅដោយសារគាត់នៅក្នុងលូគាត់ជឿលើចក្រវាលជឿលើច្បាប់ស្រូបទាញបែប100%អត់មានថាអូខ្ញុំសុំ50 50 50 0 50 50បើអ្នកគេមានធនធានហើយអត់អី50 50បានអ្នកដែលគេមានធនធានហើយអ្នកដែលគេមានដើមទុននៃជីវិតអានឹង50 50បាន okay is okay តែបើថាអូយពីជីវិតអត់មានដើមទុនអីសោះមកចង់50 50អត់បានទេអញ្ចឹងខ្ញុំសូមផ្ដាំបន្តិចចាផ្ដាំទៅរោអ្នកដែលច្បាប់ស្រូបទាញបែបជីវិតអត់មានដើមទុននៃជីវិតចំណេះជំនាញការយល់ដឹងលក្ខណៈបែប knowledge បែបធម្មតាទូទៅចំណេះជំនាញទូទៅការសិក្សាក៏មិនខ្ពស់អត់មានដើមទុននៃជីវិតអត់មានខ្សែស្រឡាយអត់មានអ្នកជួយឧបត្ថម្ភបើសិនជាចង់ផ្លាស់ប្ដូរជីវិតមកបែប50 50ផ្លាស់ប្ដូររឿងបាក់បន្តិចចង់បែបលោតផ្លោះដូចគេអត់កើតទេត្រូវតែពើតបែប100 50 50អត់បានហើយបើចូល100ហើយធ្លាក់មក50វិញបាត់លុយតែបើនេះ50 50គេទៅរឿយៗរបស់គេតាំងដើមអត់អីទេគេស្រួលគេបែបស្រួលហ្មងហើយគេក្រាបគេឡើងតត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 តអត់ចេះទេអត់ចេះទេយើងវាចេះហើយវាចេះមកវិញណាអីស្អីចូលសុក100ហើយចេញមកវិញ50 70អ្នកខ្លះបាត់អស់អស់លុយអស់លុយពីខ្លួនទៅចឹងថាចូលឲ្យសុបចូលទៅឲ្យសុបបដ ாய் កុំចេញមកវិញតែបើថាចង់ចូល50ទទួលលទ្ធផលបែបមកមកអត់អាចកំងអីបានដូចចិត្តលឿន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 តែបើអ្នកដែលគេប្រឡែងបានគេបានមែនអ្នកដែលគេមនុស្សគេប្រឡែងបានហ្មងគេដាក់ឲ្យគឺគេប្រឡែងបានស្រួលអាហ្នឹងគឺជាមនុស្សដែលងាយនៃការដាក់គោលដៅកំងចក្រវាលបានបំផុតណាស់តែអ្នកទៅចាំលទ្ធផលតាតែភាគច្រើនអ្នកដែលព្រៀងប្រឡែងបានភាគច្រើនគេអ្នកមានធនធានតែបើសិនជាយើងរកព្រឹកខ្វះងាយរកខែនេះខ្វះខែក្រោយហើយវាធ្វើពិបាកបន្តិចតែបើយើងធ្វើបានគឺយើងលោតផ្លោះចាហើយតែហ៊ានចេញណាតែលោតផ្លោះបានហើយហ៊ានចេញក្រៅលូមកវិញណាអារោបានអាចាស់ទាំងម៉ានគឺគេរៀបយកទៅវិញសឹងទាំងអស់ចាចូលទៅ D1 យំដងទៀតកុំអាចយំបាច់យំមកយំតែម្ដងបានហើយកុំងជិននេះឲ្យលះចាកូននឹងឲ្យហ៊ានលោតផ្លោះចាឲ្យហ៊ានលោតផ្លោះយើងនឹងបានបែបយើងយើងនឹងបានបែបយើងលោតផ្លោះហ្នឹងមិនមែនលោតផ្លោះឲ្យឲ្យយើងលក្ខណៈថាអូយហក់លោតដូចគេយកដើមទុនទៅដាក់ធ្វើអីធ្វើអីមិនមែនទេកុំយកច្រឡំណាគឺលោតផ្លោះនៃការអនុវត្តរុំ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 គាត់អូយថាធ្វើសពគ្រប់បែបជីវិតកាយបេះដូងហ្មងហើយនៅក្នុងលូខ្លាំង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 ទាំងរំទាំងអីធ្វើបានទាំងអស់បែប full option វិជ្ជមានខ្លាំងមែនតែនពីមនុស្សម្នាក់ធម្មតាហ៊ានในការដាក់គោលដៅហ៊ានខ្លាំងតែមិនមែនឲ្យយើងទៅចំណាយដើមទុនធ្វើដើម្បីលោតផ្លោះលើកដូចគេថារ៉ូស៊ីលោតផ្លោះអត់ហក់លោតអត់ទេមិនមែនដូចរ៉ូស៊ីទេវាប្រើដើមទុននៃចិត្តទៅលោតទេចាហ៊ានដាក់គោលដៅខ្លាំងហើយអត់មានអត់មានគេហៅថាភាពស្ទាក់ស្ទើរអត់មានការវិភាគអីច្រើនណាអាហ្នឹងគេហៅលោតផ្លោះហើយតែលោតផ្លោះហ្នឹងវាទៀមទាមែនតើទៀមទាឲ្យយើងនៅក្នុងលូខ្លាំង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 ហាមចេញចេញអត់បានធ្លាប់រំអ្នកឯងត្រូវតែរំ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 រហូតនឹងអ្នកឯងខានរំក៏លុយធ្លាក់ដែរចាហើយវានឹងឲ្យហុចផលមកពេលណាអាគោលដៅលោតផ្លោះហ្នឹងនៅពេលដែលចិត្តយើងប្រឡែងបានហើយពេលវេលាដែលស័ក្តិសមអ្នកខ្លះដាក់គោលដៅលោតផ្លោះមែនតែការគិតការអនុវត្តអត់បាន50%ប៉ុណ្ណឹងអញ្ចឹងមិនទទួលបានអញ្ចឹងមិនអស់កម្លាំងអញ្ចឹងមិនបែបអូយដាក់នេះក៏មិនបានដាក់នោះក៏មិនបានឯងខំដាក់ឡើងធំធំគោលដៅចាដាក់សិស្សថៃ100លាននោះតែនឹងដាក់ចោលលេងលេងអូដាក់ចោលលេងលេងកុំទៅរំពឹង okay ហៅចោលទៅ100លានវាមកពេលណាពេលហ្នឹងយើងគិតអញ្ចឹងណាខ្ញុំជាស្ថិ100លានដុល្លារចាមានលុយវ៉ាល់លានដុល្លារតែការដាក់គោលដៅគេអូចាំនិយាយថ្ងៃក្រោយដេក្រោយនិយាយចោលបានតែកុំឲ្យទៅពិតប្រកបអីពេកព្រោះសួរថាពីធម្មតាមនុស្សធម្មតាទៅដាក់100លានវាត្រូវឆ្លងកាត់អីខ្លះវាច្រើនតំណាក់ការឲ្យសួរថាយើងជឿអត់ បើយើងមិនជឿយើងអត់ខ្វល់យើងចេះតែហៅលេងហៅទៅគោលដៅវានឹងបានតាមការជឿរបស់យើងដូចខ្ញុំចឹងអាចជឿបែបសក្រិតថ្មិញអានឹងជឿខ្លាំងហ្មងសក្រិតថ្មិញនៅ100លានហ្នឹងហើយតែនិយាយហើយកុំខ្វល់បើយើងមានអញ្ញៃចោលបានក៏បានបានកម្រៃបានអត់អូខេតែវាមានអាគោលដៅមួយទៀតដែលទៅតាម step by step ពី100000ឡើងប៉ុន្មានពី100000ឡើង300,000ទៅ500,000ពី500,000ឡើង700,000ឬ1លានតែបើអ្នកលោតផ្លោះខ្លាំងពី500,000ឡើង1លានហើយពី1លានឡើង5លានពី5លានឡើង10លានពី10លានឡើង30លានពី30លានទៅ50 60 70ឬ100លានវា step វា by step ចឹងតែយើងថាអូយើងសថី100លានខ្ញុំជឿពេលណាពេលហ្នឹងអូខេហៅតែបើថាហៅហើយអត់ជឿទេសូមឲ្យនិយាយពាក្យថាអូបានបានអត់ទៅវា free អាហ្នឹងទៅលេងបានឲ្យកម្រិតខ្លួនឯងតែអា step by step ពីចំណុចយើងទៅពី10000ដុល្លារ30000 50000 100,000ចា150,000 200,000នេះវាត្រូវប្រើជំនឿរាល់ថ្ងៃយើងរកបានមួយឆ្នាំតែ10តែ10000ទេឆ្នាំថ្មីយើងដាក់30000ដាក់ដោយជឿថ្មិញសក្រិតហ្មងឬ50000យើងសក្រិតជឿហ្មងអូដឹងតែបានចក្រវាលដឹងតែឲ្យផ្លូវណាមិនដឹងបាច់រកផ្លូវទេរកស៊ីប្រឹងរកធម្មតាតានេះគេចេះឲ្យ idea អូមិននិយាយដូចនិយាយម៉ោងគោលដៅនេះចាតោះនេះលោតផ្លោះហ្នឹងមិនមែនឲ្យបងប្អូនទៅដាក់ទុនលោតផ្លោះដូចអ្នករកស៊ីហក់លោតទេណាកុំច្រឡំលោតផ្លោះនៃការគិតតែអាហ្នឹងវាត្រូវការឆ្លងកាត់វិធីការច្រើនទៀតខ្វាន់តាមចាំថ្ងៃមុនហ្នឹងក៏កញ្ញីមិនទាន់អស់បែបបើខ្វាន់តាមចាំត្រូវបើកមកខុសមកខុសតែវាហ្មងចាំង3ថ្ងៃទៅ5ថ្ងៃអីមួយអាទិត្យអីបានអស់ចឹងថ្ងៃមុនគ្រាន់តែជាចំណុចមួយដែលត្រួសត្រាសយកខ្ទិះខ្ទិះយកទៅដែរតែមេរៀនហ្នឹងរៀនឲ្យភ្លេចអតីតបានហ្មងភ្លេចខ្ញុំនេះភ្លេចភ្លេចឈឹងទៅបដ ாய் ឆ្លិចមិននឹកនេះដល់ចាមិននឹកនេះដល់មានមុខរបរពីរប្រូក្រាមមិនប្រូក្រាមដងមួយបងនឹកឃើញអីប្រូក្រាមហ្នឹងមានអីបាក់ទេចាមនុស្សយើងអាចបដោតដងបាន2មុំ3រៀងច្រើន4ចប់ហើយនឹកឃើញអានេះប្រូក្រាមនេះនឹកឃើញនោះប្រូក្រាមនោះទៅខ្វះអីបងពេលតនេមកកណោពេលអត់ប្រយោជន៍ច្រើនណាចាមកកណោពេលមនោខែនេះម្ដងថ្ងៃណាក៏មនោខែនោះទៅកុំដាក់សម្ពាធទេបងយើងត្រូវគិតថារបស់ free បានគឺ free ហើយយើងនឹងប្រឹងធ្វើការតាមសមាជីវោយើងហើយតែមានចក្រវាលជាក្នុងអាចជួយបើមកដាក់សម្ពាធថាអូមនោត្រូវតែឲ្យបានដូចចិត្តភ្លាមភ្លាមស្អីស្អីស្អីអាហ្នឹងគឺយើងអារម្មណ៍ខ្វះខាតគឺអារម្មណ៍យើងអត់ទទួលបានអាហ្នឹងដឹងពិបាកមកហើយអត់មកទេអត់មកទេបើមកក៏មកយឺតដែរខ្ញុំភ្លេចអតីតហើយ yes អូភ្លេចអតីតបាននេះមិនមែនរឿងធម្មតាទេណប់ចិត្តអូយអតីតនេះជាពិសេសអតីតដែលស្រស់ស្អាតនេះគឺមិនធម្មតាអូហូមិនធម្មតាខ្ញុំប្រាប់អ្នកដែលធ្លាប់នៅក្នុងអតីតដែលស្រស់ស្អាតទើបយល់អារម្មណ៍នឹងថាវាពិបាកនឹងអធិប្បាយវាពិបាកនឹងអធិប្បាយខ្ញុំប្រាប់ដល់តែអ្នកធ្លាប់ឆ្លងមកហើយបានដឹងថាទម្រាំតែភ្លេចបានខ្ញុំអរគុណខុសនឹងមែនតើភ្លេចឈឹងដូចគេបេះចឹងភ្លេចឲ្យដូចគេបេះបងប្អូនខ្ញុំនិយាយមុខភ្លើងថាខ្ញុំភ្លេចឲ្យដូចគេបេះហើយខ្លួននេះស្រាលវាគ្មានសមោលអីមកជាប់តោងតូលតាមប្រានយើងទេជីវិតនេះគឺដូចចាប់ផ្ដើមសារថ្មីបែបមានក្តីសង្ឃឹមមានក្តីរំពឹងជាថ្មី100%លះសាហាវតោះនេះចាចាំមិនថាអ្នកណាភ្លេចអតីតបានខុសថ្មីនឹងចូលចាចូលទៅចេញមកវិញស្រឡះខ្លួនដល់ស្រាលដូចស្រាលបដ ாய் ស្រាលដូចអត់ពាក់កៅអៅចឹងបងប្អូនណាចាស្រាលដូចដោះកៅអៅអស់ចឹងអត់មានអីមកតោងជើងតោងអីច្រវាក់ឯណាតោងទៀមទល់តាមប្រាន no បាត់អស់ហើយបាត់អស់អាលីងហើយចានៅសល់តែក្តីសង្ឃឹមថ្មីនៅសល់តែគោលដៅថ្មីនៅសល់តែភាពមុះមុតថ្មីចាចាចេញពីខុសគឺជឿលើចក្រវាល100% yes រាល់ថ្ងៃនេះស្អីក៏ចក្រវាលជានេះចាត់ចែងចឹងអូនពេលខ្លះអាយើងគិតអីអត់សំណំជានេះមិនដាស់យើងម៉ាក់ម៉ាញ់គិតទៅអីងាយងាយស្បាយស្បាយចាំកូនចាត់ចែងឲ្យមើលនៅស្ងៀមមើលចឹងណាសើទឿនយើងចឹងទេណាថាកុំមើលអានឹងដឹងបានហើយកុំគិតរកផ្លូវមកខ្ញុំមានរឿងមួយដែលខ្ញុំវាឲ្យខ្ញុំដាក់គោលដៅហើយខ្ញុំជឿថាបានមែនតែពេលខ្លះខ្ញុំចូលចិត្តទៅបោកនេះបោកនោះអីចឹងទឿនយើងតាថាកុំគិតមើលកូនចាត់ចែងឲ្យឲ្យភ័យម៉េចគេមានអ្នកប្រាប់យើងចឹងហ្មងអា little voice ហ្នឹងមកចឹងហ្មងចឹងដេហ្មងសារជាប់ជានេះមួយចក្រវាលជាមួយយើង3នាក់ជួបរួមបញ្ចូលគ្នាអូសបាយអស់តោះហ្មងចាក្នុងខុសសបាយគ្រប់ដេតែម្ដងចាឡាឡាគ្រប់ដេហ្មងដេ8ញាក់ចាផឹកទឹកភ្លេចអតីតដេ8ចាប់ដើមសាមីចាមានតាអតីតកូនលំអអតីតលំបាកអត់បាក់ទេកូនអូអតីតដែលលំបាកហ្នឹងកូនអើយស្រួលណាស់តែមានអីរឿងថ្មីនឹងភ្លេចអស់លីងហើយសូវចង់ចាំទេអតីតលំបាកអតីតលំបាកគឺជាអតីតដែលមិនអាចដែលស្រួលបំភ្លេចបំផុតគ្រាន់តែបានល្អគ្រាន់តែនេះពេចភ្លេចអស់ហើយតែអតីតដែលគួរឲ្យខ្លាចគឺអតីតដែលធ្លាប់ឡើងធ្លាប់ល្អធ្លាប់បានធ្លាប់ជីវិតឡើងដល់កំពូលជីវិតមានគ្រប់យ៉ាងណាកូនអាហ្នឹងទៅលំបាកពិតប្រាកដណាអតីតមានពីរមានអាល្អមានអត់ល្អអាអត់ល្អនេះស្រួលភ្លេចណាមកយកថ្នាំអីក៏ភ្លេចដែរកុំភ្លេចទេប្រឹងរោបរៀងបានទៅទៅភ្លេចបាត់ហើយមិនសូវខ្វល់ទេតែអតីតដែលធ្លាប់អូយរោបានខ្ជិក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 លុយច្រើនណាលុយច្រើនណាអានេះក៏ជោគជ័យអានោះក៏ជោគជ័យងាកទៅណាក៏គ្រប់យ៉ាងអូហូនៅពេលដែលចាប់ដើមដោនមកចង្វាក់100គីឡូអត់ដូរទេពិបាកភ្លេចបំផុតលើលោកបាក់ផុតលើលោក ចុះសម័យមុនខ្ញុំអត់មានអីផងគាត់ធ្លាប់ស្ដាប់ស្រូបទៀងទៀតខ្ញុំសប្បាយឡាឡាខ្ញុំខ្លាចដែរនឹកឃើញអត់ទេគាត់នឹកឃើញអូយើងអរគុណអីចឹងទៅប៉ុណ្្នឹងទេចាប៉ុណ្្នឹងទេហើយគ្មានមកញ៉ាំញាក់ញ៉ាំញ៉ាំអីបាក់ទេចាអូយមិននេះអត់លំបាកនឹងភ្លេចស្អីអេតែធ្លាប់មានអាធ្លាប់ moment ដែលរកបានដែរតែគាត់ថាមិនរកបានដល់ឥឡូវគឺចាំឡើងមកវិញចាំឡើងមកវិញលំបាកស្អីចុះអញ្ចឹងមិននិយាយជាមួយចិននេះអីទៅធ្វើចំម្ដង16 7000ដុល្លារកាន់លុយដើរលេងម្ដង16 7000ហ៎ម៉ែសំណាងម៉េះ8ឆ្នាំ4ខែទៅរកខ្លួនឯងឃើញសុកណាស់ម៉ែវ៉ាវអបអរសាទរ8ឆ្នាំ4ខែរកខ្លួនឯងឃើញសាហាវមែនកូនតែយ៉ាងហោចណាស់យើងរកខ្លួនឯងឃើញក្តីសុខអាហ្នឹងឯងម្លងពេលដែលយើងធ្វើការអត់ហត់ប្រឹងប្រែងជំនះអនុវត្តបែប flow state សบายសบายអូហ្នឹងហើយដល់ពេលយើងត្រូវឡើងហ្នឹងកូនហើយមិនបាច់ខ្វល់ទេតិចទៀតគេមាន idea មានអីរុញខ្លួនឯងទៅអូតូបន្តិចផ្លូវណាច្រកណាគេចេះឯងគេចេះចាត់ចែងចក្រវាលគេចេះចាត់ចែងយើងកុំសអឹសអឹសអឹថាសអឹកុំថាកុំសអឹម៉ែធំមកហើយណាចាធំមកហើយហ្នឹងហើយបានដល់ចិត្តបាច់អធិប្បាយទៀតយើងភ្លេចហើយភ្លេចខ្វល់ទេសំខាន់ណោះគោលដៅថ្មីសក្រិតថ្មីសក្រិតថ្មីហ្មងយ៉ាសក្រិតថ្មីចាំមើលចាំមើលអូយម៉ែទៅគ្រប់តួអង្គហ្មងតាតាគេតាគេលះគឺថាគ្រប់តួអង្គគឺគេចេញមកគ្រប់តួអង្គចឹងតែម្ដងចាសម្លេងទូសម្លេងធំដូចប្តីដែរហ្នឹងប្តីពេលធ្វើតាតាមយើងសម្លេងទូសម្លេងធំមកអស់ហើយចាបាទអូយអាហ្នឹងគេលេងនឹកឃើញតែរលុយបានអានៅផ្ទះជួលភ្លេចតែនៅផ្ទះថ្មីបាត់ហើយហ្នឹងណាកុំនិយាយដល់ត្រូវនឹកឃើញអាពេល6 7000ដើរចាយចាយចាយមិនពីផ្ទះជួលនៅមួយគេហ្នឹងណាចាពីផ្ទះជួលនៅមួយគេហើយចាយមិនចាយមិនពួរ6 7000ដូរលុយដើរលេងស្រុកសៀមអីនេះភ្លេចហ៎ចាហើយដល់ពេលដើរលេង6 7000យូរយូរទៅអស់ពីខ្លួនជាពាក់ក្រុមហ៊ុនជាង100,000ដុល្លារហើយយកលុយចាយដើរចាយអស់លេងចាដើរចាយអស់លេងអស់លុយពាក់ក្រុមហ៊ុន100,000ហើយវ៉ាន់នឹងលុយណែចាយអស់ហើយចាម៉ាសាមុខម្ដង1800ដុល្លារចាហើយនិយាយពីថាសភៅកាត់កាត់អូយអដូលក់ដាច់ខ្លាំងពេកដើរលេងបិទចាបិទប៊ូតសិនបិទប៊ូតសិនបិទប៊ូតដើរលេងអាត្រូវទៅថៃហីទៅថៃហីអាដូរលុយ7000 7000អាទៅទៅទៅចាយដល់ទិញក៏អើមកយប់មកយប់ទល់ភ្លឺចាម៉ោង3ងើបដល់ទិញទៀតយកមកដល់ចោលពាក់កើតមានខាងអត់ទាន់សម័យហ្នឹងអត់ទាន់គេហ្នឹងនេះឯងអត់ទាន់វិញដើរតាមស៊ីចាយដូចផ្ទះចឹងចាអស់តោះចាអស់តោះមកស្ទុះក្រោយមកដេកយំអោបជើងតុកជើងទូអស់លុយឲ្យលេងជាពាក់ក្រុមហ៊ុនទៀតបាត់អវ៉ាន់អស់អស់អវ៉ាន់នោះម៉ែឲ្យគេមិននាងអីអ្នកគ្រូជេនីចុះខ្លាយពីអ្នកបងស្រីបងស្រីទៅធ្វើច្រមុះយំគ្នាអីតែអ្នកគ្រូជេនីអីអត់ទេចាទ្រព្យសម្បត្តិគេនៅហូរហៀសល់តែគេមានពេលឡាឡាឡាប្រហែលឆ្នាំដែរអត់ខ្វល់សំខាន់មានស៊ីសុំឡាឡាមួយរយៈបាត់គោលដៅអស់លេងអត់ខ្វល់ចឹងក៏វាទៅតាមនឹងក៏វាលុយក៏បានតែមានស៊ីមានចុកអត់មានអតីតអីញញ៉ៃចាបើមិននេះអតីតអោបជើងតុកហ៎ចាអោបជើងតុកឲ្យមិនប្រឹងឡើងវិញតាមនេះដាច់ខ្យល់អញទៅរកលុយណាសងម៉ែទេអញទៅពាក់4 100000ហើយទៅរកអីសោះមានលុយផងអឺនារីរោងចក្រមកហ្នឹងមានលុយណាចាមុនមកហ្នឹងជពាក់គេអីចាទៅបើកហាងធ្វើម្ហូបលក់ម្ហូបហ៎ចាគិតថាចេះធ្វើម្ហូបមួយគ្រប់គ្រាន់ហើយអត់ជូរចត់ណាស់ម៉ែហ្នឹងហើយអេជូរចត់វាបង្កប់នៅអាសោះស្អាតចំណេះដែររកខ្លួនឯងមានន័យថាម៉េចអូរកខ្លួនឯងមានន័យថាយើងស្គាល់ពីខ្លួនឯងច្បាស់ថាយើងចង់អានអីឲ្យប្រកបអាហ្នឹងគេហៅថារកខ្លួនឯងឃើញយើងមានគោលដៅច្បាស់លាស់យើងចង់បានអីឲ្យប្រកបហើយយើងមុះមុតในការធ្វើអាហ្នឹងគេហៅថាស្គាល់ខ្លួនឯងច្បាស់រកខ្លួនឯងឃើញតែបើយើងរកខ្លួនឯងឃើញយើងអត់ដឹងថាយើងត្រូវធ្វើអីបើកភ្នែកមកខ្ញុំធ្វើអីណោះអូយមានអារម្មណ៍ថាមិនដឹងថាធ្វើអីនេះជីវិតដូចតែលតោលពេលប៉ាល់អាហ្នឹងគេហៅថារកខ្លួនឯងឃើញអត់ដឹងថាខ្លួនឯងជាអ្នកណាមិនដឹងថាខ្លួនឯងឈ្មោះអីដឹងតែមិនដឹងថាយើងថ្ងៃក្រោយទៅយើងនឹងត្រូវរកស៊ីអីយើងទាំងពុះមុតប្រឹងអីមានគោលដៅអីប្រកបអាហ្នឹងគេហៅថាមនុស្សអត់ស្គាល់ខ្លួនឯងអត់ដឹងថាខ្លួនឯងត្រូវពឹងត្រូវធ្វើអីដូចអ្នកខ្លះគេអាខ្ញុំរកខ្លួនឯងឃើញខ្ញុំចង់ខ្លាចជា influencer ល្បីអញ្ចឹងប្រឹងធ្វើប្រឹងមើលអនុវត្តធ្វើវីដេអូ voice over គ្រប់សពបែបយ៉ាងតែពេលអ្នកខ្លះអានេះក៏ចង់អានោះក៏ចង់អានេះក៏ចង់តែមិនដឹងថាចាប់អីមិនដឹងថាធ្វើអីហើយមិនដឹងថាខ្លួនឯងធ្វើអីបានអាហ្នឹងគេហៅថាមនុស្សអត់ស្គាល់ខ្លួនឯងតែប៉ុណ្្នឹងងាយងាយអូនតែអ្នកដែលគេស្គាល់ខ្លួនឯងច្បាស់គេដឹងហ្មងថានេះផ្លូវរបស់ខ្ញុំខ្ញុំទៅទៅឲ្យត្រង់មុតស្រួចទៅខ្ញុំទៅចាមុតស្រួចទៅចាមុតស្រួចទៅឧបសគ្គដួលងើបដួលងើបទៅផ្លូវនឹងខ្ញុំទៅដល់អ្នកនឹងដល់គោលដៅអានឹងគេហៅថាអ្នកស្គាល់ខ្លួនឯងច្បាស់ដួលងើបដួលងើបទៅហ្មងមុខមុតស្រួចហ្មងអត់មានអីងាករេត្រូវទៅដល់គោលដៅមានក្តីសម័យច្បាស់លាស់មានការប្រឹងប្រែងពិតប្រាកដចាតើនេះណាប់ចិត្តអាហ្នឹងហើយអូនទៅ14ថ្ងៃទៅស្វែងរកខ្លួនឯងដូចជាមានខុសស្វែងរកខ្លួនឯងជាលើកចុងក្រោយទៀតណាឥឡូវបាច់ស្វែងរកឲ្យស្គាល់អស់ហើយចាំអ្នកស្គាល់អស់ហើយខ្លួនឯងយើងបាច់ស្វែងរកទៀតទេចាអាហ្នឹងជំនាន់មុននេះអូយ version ថ្មីចាចង់ឲ្យងាកឆ្វេងក៏ដឹងងាកស្ដាំក៏ដឹងវាទក់អស់ហើយហ្នឹងចាបើថាជែកវិញគេវាយឡើងទក់ហើយឡើងប៉ល់ហ្នឹងចាចិត្តធ្វើជែកបុកហ្នឹងច្បល់ខ្ទេចអស់លេងហ្នឹងចានេះចាំមកដល់ចូលឆ្នាំធ្វើជែកបុកហ្នឹងចាដាក់ម្សៅដាក់អីចូលទៅខ្លាញ់នំចាតោះនេះអញ្ចឹងតែប៉ុណ្្នឹងហើយដល់ពេលគោលដៅចាប់ដើមមកពុបយើងអនុវត្តទៅយើងមុះមុតទៅយើងជឿឲ្យសក្រិតថ្មីហ្នឹងហើយវាផ្លែផ្កាវាមកហើយយើងបាច់រងចាំលទ្ធផលទេដឹងតែធ្វើធ្វើសบายសบายបាច់ចាំលទ្ធផលទេ គេចាត់រៀងមកដល់មុខផ្ទះឯងលុយឃើញភ្នែកភ្នែកមុខមុខព្រោះម្នាក់ម្នាក់មានអាជីពមានមុខរបររៀងៗខ្លួនតាត្រូវធ្វើអីយើងដឹងហើយថាណាផ្ដល់ផលចំណេញឲ្យយើងអាណាមិនផ្ដល់ផលចំណេញអាណាមិនពាក់ព័ន្ធកាត់ក្បត់ចោលឲ្យអស់អត់មានទេចាចាំខុសថ្មីចាខុសថ្មីហ្នឹងនឹងបរិញ្ញាខ្លួនឯងដេកខ្លាចជាអ្នកមានអូយសាហាវម៉ែខុសនេះក៏អត់ហ៊ានដាក់ឈ្មោះហ្នឹងទេដាក់ទៅវា over អត់ទៅគេថាឯងឈួតមុំអញ្ចឹងអត់ទេដាក់ឈ្មោះផ្សេងបើកមហាសម្បត្តិនៅក្នុងខ្លួនអ្នកបើកមហាសម្បត្តិបើកហឹបមហាសម្បត្តិនៅក្នុងខ្លួនអ្នកចាតែនិយាយតែពីរឿងដេកឯងចានិយាយតែពីរឿងដេកឯងដេកមិនឲ្យវាមានឃើញតែគោលដៅឃើញតែស្អីទេគ្មានបានដេកបានពួនអីទេវល់វល់តែនៅនឹងអត់ទេដាក់ដាក់ទៅភ្លឹងនាទីមាសនាទីមាសមកហើយដាក់ដឹបបងប្អូនលេខឃ្លៀកបើសិនជាមានជាតិកាត់ក៏មានបញ្ហាដូចគ្នាចាជ្រាបចូលសៃឈាមអីអីចឹងទៅចាចំពោះលេខឃ្លៀករបស់យើងគឺធានាជូន100%ដោយសារអ្នកទម្ងន់ក៏ប្រើបានក្មេងចាប់ពី12ឆ្នាំគឺប្រើបានចាជួយបំបត្តិក្លិនឃ្លៀកចាជាពិសេសចាជួយឲ្យឃ្លៀករបស់បងប្អូនស្ងួតអ្នកដែលបែកញើសឃ្លៀកគឺស្ងួតចាធ្វើឲ្យឃ្លៀកសជាពិសេសទៀតគឺថាឃ្លៀកយើងកាត់បន្ថយដុំពកបានយ៉ាងល្អទិញលេខឃ្លៀកខ្លងទូចថែមជាមួយម្សៅឃ្លៀកដើម្បីប្រសិទ្ធភាពទ្វេគុណចាទិញខ្លងធំមាន promotion ដូចគ្នាចា។